OK hello សួស្តីអ្នកនរគ្នាយើងមក reaction ជាមួយនឹងបទ Sendo វិញម្ដង Sento វិញម្ដងយើងមើលបទនេះទំនងដូចជា diss track ក៏ប៉ុន្តែយើងដឹងថា diss track ទៅលើពីណាគេទេអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាសិន Rapper មកពីណាហាមកលឺតែវាយ Rapper មកពីណាឬមួយទំចាញ់ពីព្រៃវ៉ាអត់ប្រញ្ញាមើលមានឲ្យដូចក្របី Stop play with my G motherfucker Rapper មកពីណាហាមកលឺតែវាយ Rapper មកពីណាឬមួយទំចាញ់ពីព្រៃវ៉ាអត់ប្រញ្ញាមើលមានឲ្យដូចក្របី Stop play with my សូមបញ្ជាក់មួយទៀតអ្នកទាំងគ្នាចំពោះបទចម្រៀងមួយនេះខ្ញុំអត់បញ្ញទេយើងគ្រាន់តែស្ដាប់ទៅក៏ប៉ុន្តែបើយើងស្ដាប់ទៅដូចប្រហែល distract ជាមួយនឹងពីណាម្នាក់អញ្ចឹង G motherfucker អញអត់ចេះបលេងបន្លំដាក់ឲ្យចំកដាមុខអញអត់ចេះនៅពុនសំណំអត់ចេះសេះឲ្យលោកឬមួយត្រូវគេបង្ខំមកទាំងចិនពីបាតូអផេងមុខផងអត់ស្គាល់មួយស្គាល់មកកត់អង្គុយឡៃទាំងមុងភ័យតែសំដែងធ្វើឈៀលភ្នែកបាត់ទៅណានមើលខមមិនគេទីលកុំមកចង់កេញវេសព្រោះរឿងនេះឯងដែលចូលសម្បានឯងមួយតងឯងអ្នក control អត់អីអត់ស្នេហ៍ញ៉ៃទៅវត្តណាគេឈឺជីវិតត្រូវឆាំងឆែងតែលើត្រូវអស់ពលឺជ្រុងហើយណាំចូលមកในហាញមិនព្រឺតែកុំលេងចារាំងស្រ័យយល់អត់កបីអត់ស្នេហ៍ញ៉ៃទៅវត្តណាគេឈឺជីវិតត្រូវឆាំងឆែងតែលើត្រូវអស់ពលឺជ្រុងហើយណាំចូលមកในហាញមិនព្រឺតែកុំលេងចារាំងស្រ័យយល់អញចេះនោះរេបើលេងណានលេខចំអញចេះនោះឯលួចខំគេឲ្យទៅពួនសងំអញចេះនោះឯប្រើសំដីដូចក្មេងបាត់ធំអញចេះនោះរេចាំតែស៊ីបែ Rapper មកពីណាហាមកលឺតែវាយ Rapper មកពីណាឬមួយទៅចាញ់ពីព្រៃវ៉ាអត់ប្រញ្ញាមើលមានឲ្យដូចក្របី Stop play with my G motherfucker ចំបាំងចង់ប៉ះនឹងភ្លើងប្រាប់តិចមើលស៊ូបានប្រមាណបាត់ចស្អីដែលឆងឡើងទ្រើងប្រាប់តិចមើលឡើងបានប្រមាណអញចាត់ទុកឯងត្រឹមឆ្លើងព្រោះឯងគួរឲ្យរំខានចេញពីណានិយាយដែលនងអើយលុយមែនអ្វីខ្លះហានមានមាត់មែនចេះតែនិយាយឯងត្រូវចេះស្គាល់បងស្គាល់បងស្ដាប់លោកក៏ព្រោះសំដីមុននិយាយត្រូវប្រើខួរផងហើយចេះពិចារណាទេហើយដឹងកំហុសហែងទេបោះមីក្រូហ្វូនចោលទៅផ្លូវមួយនេះមិនសមនឹងឯងទេ Rapper មកពីណាហាមកលឺតែវាយ Rapper មកពីណាឬមួយទៅចាញ់ពីព្រៃវ៉ាអត់ប្រញ្ញាមើលមានឲ្យដូចក្របី Stop play with my G motherfucker Rapper មកពីណាហាមកលឺតែវាយ Rapper មកពីណាឬមួយទៅចាញ់ពីព្រៃវ៉ាអត់ប្រញ្ញាមើលមានឲ្យដូចក្របី Stop play with my G motherfucker Oh my god នេះគ្នាបត់លុយខ្លាំងមែនតើឥឡូវយើងចាំមើលថាតាណាគេនឹងតបបន្ទាប់ទៀតតែយើងអត់ដឹងថាគាត់ district ទៅលើពីណាគេទេក៏ប៉ុន្តែចំនួនបច្ចុប្បន្នដែលយើងបានឃើញនេះយើងបានឃើញបដាបដាហើយតែយើងអត់ដឹងថាចាំមើលពីណាគេនឹងតបចំពោះ district មួយនេះហើយចំពោះការ reaction មួយនេះដែរគឺខ្ញុំអត់ធ្វើការវិភាគអីនោះទេគ្រាន់តែ so យើងស្ដាប់ទាំងអស់គ្នាគ្រាន់តែស្ដាប់ទេហើយអរគុណសម្រាប់ការតាមដានវីដេអូមួយនេះ follow for more.